ហ្នឹងក៏មកវិញអីសុំអត់ទៅតែទៅតែគេទៅណាអត់សុំមកទៀតបាទអត់ទៅមកទៅអត់ទៅវិញអត់ទៅទៅទៅវិញទៅណាដល់ពេលយើងផលទៅគេថាមិនយើងចូលថ្មីហ៎ខ្ញុំទាញទៅអានេះនឹងកឹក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 ពិបាកចឹងហើយបាទទាញធូរតែពិបាកហ្នឹងវាអត់นี่นี่
ទទួលត្រូវនេះអានឹងសម្រាប់ពូអូចាំតាំងមើលពូទៅទៅបាត់ទេអានឹងឡងឯតាគ្រូអានឹងឡងឯតាអានឹងនិយាយដល់ពូវិញថតបើពលឹះបាញ់ពីនឹងទៅច្បាស់ស្បៃថតតតក៏ចាត់តក៏ច្បាស់ដែរគ្រូតែមើលថាថតប្រយ៉ាយរយៈថ្ងៃព្រលហ្មងយើងមើលទៅលេខទៅលេខអត់ឲ្យយើងហ្នឹងអត់ដល់ហ្នឹងអេមួយថ្ងៃឲ្យតែបានថ្ងៃទី3 2 3អញ្ចឹងទៅបានអើមកចង់ជ្រើណែគេទៅឡើងទីប្រទេសទៅដែរចាខាចឹងអសរទុកតែទៀតទេវាឡើងទៅកាត់ទៅឡើងទៅទៅយើងចឹងណាបាទហើយតែឡើងហើយចាំព្រួយចាំព្រួយស្អាតចាំតែគ្រប់ពុកឯណាអស់ប៉ាន់ឯឡើងឡើងទៅបានទៅទៅទៀតតោះអានឹងឡើងទៅពេលយប់បាត់ឡើងទៅវិញពេលថ្ងៃឃើញឡើងមួយដល់ទៅពេលយប់បានឃើញឡើងថ្ងៃគេទៅថ្ងៃយើងយកទៅទីនេះគណៈទៅចាំគ្រូបោះសោះត្រូវម៉ោងម៉ែណាទៅយប់ឯងណាយប់ឯងប្រពន្ធខ្ញុំចាំថតពេលល្ងាចប្រពន្ធខ្ញុំចាំថតពេលល្ងាចតែចិត្តយើងចង់ថតពេលណាបានតែបើយើងយល់ឃើញថាវាទៅមួយចឹងខ្ញុំតែគ្រប់ម៉ោងម៉ោងណាដល់ខ្ញុំតែទៅឡើងហើយខ្ញុំទៅតែម៉ោងបើចឹងឲ្យលុយខ្ញុំវាឡើងຕົងម៉ោង10កន្លះ